bác sĩ này nó này là chụp này xa chỉ mày thì đó cho môi nâng làm hạt thì môi từ đấy bà bàn tay ở đây dừng chỗ đo rụt đi môi này nè dừng chỗ đo rụt đi bà chân nó không video muốn dừng riêng làm pi rụt xì rồi hay bà chân xong bây giờ điện ngọc này tha và sân bên điện ngọc này trong rốt làm hạt môi không media môi nó complete cho tất cả playlist từng ngọc này bà chân rốt tây là rụt đi là này rụt đi đấy bà đây rụt đi vì miền cái lệ vậy nè vì miền cái lệ chứ thằng nick crack hay đờn ok nick crack nick đờn ok chắc rút đi vì mình sơ chia bà tí ok chân dương chập đầm rột tam rụt môn để dừng mạnh nó rụt môn cứ tì là kháng mà phải mát của này cầm buộc hơi chấm này tì là srop mà đang tì là bát của này tí hơi bộ nóng mống xong tôi bộ nóng tì là kháng năng màu ok bên tôi một tiết dừng mưa rụt đi thằng này chân cái bàn tập dừng mưa rụt tới dừng đằng ấy thả tì là kháng mà nằng pram bà là dừng mưa này pram 5 cm decimetណាកន្លែងនេះគឺ decimet អញ្ចឹង5 decimet នេះគឺកន្លែងនេះ5 decimet បូកបាទបូកជាមួយនឹង4 decimet ណានេះអញ្ចឹងនេះអាកាច់ចុះក្រោមនេះ4 decimet បាទបន្តមកបូកជាមួយនេះ7 decimet ហើយយើងបូកជាមួយនេះប្រហែល2 decimet ហើយបន្តមកបូកជាមួយវែងនេះប្រហែល7 + 5 ស្មើប្រហែលស្មើ12 decimet បន្តមកនេះកម្ពស់នេះកម្ពស់ពីនេះមកនេះគេប្រាប់នេះកន្លែងនេះប៉ុន្តែនេះយើងមើលនេះអានេះកម្ពស់2ហើយនេះកម្ពស់4អញ្ចឹងកម្ពស់វាស្មើនឹង6 decimet អូខេឥឡូវយើងបូកបានមកជុំហើយគឺចាប់ពីនេះកាច់មកនេះបាទកាច់កន្លែងនេះរហូតដល់កន្លែងនេះវិញអស់ហើយបន្តមកយើងគុណឲ្យកម្ពស់វាណាកម្ពស់នៅណានេះកម្ពស់យើងគិតពីនេះមកនេះកម្ពស់គិតពីនេះមកនេះពេលដែលយើងកាត់ក្តារកន្លែងនេះផាច់មកយើងលាតខ្វកមកវានឹងខ្លាយទៅអានេះគឺជាកម្ពស់ហើយណាអញ្ចឹងកម្ពស់វាគឺ8 decimet អញ្ចឹងយើងគុណឲ្យ8អូខេគុណឲ្យ8 decimet ហ្នឹងមកបាទអញ្ចឹងបន្ទាប់ពីយើងគុណទៅចម្លើយគឺស្មើនឹង288 decimet ការ៉េបាទឥឡូវយើងរកផ្ទៃកាឡាខាងឃើញហើយបន្តមកទៀតយើងរកផ្ទៃកាឡាបាតគឺនេះអារូបនេះតម្រង់នេះPA នេះបាទតម្រង់កន្លែងនេះហើយខ្នោះមាន1ខ្នេះមាន1អញ្ចឹងណាអូខេអញ្ចឹងខ្នេះយើងមើលនេះ6 គុណនឹង12ណា6នេះយើងមើលកន្លែងនេះកម្ពស់វានេះ2បូកនឹងអានេះ4វា6ណាកម្ពស់វាស្មើ6ហើយគុណឲ្យប្រវែងពីនេះមកនេះប្រហែល12បាទប្រវែងពីនេះ12អញ្ចឹង6គុណឲ្យ12បន្តមកដកនេះដកអាទីកន្លែងនេះចេញនេះអានតិចនេះឃើញទេអានេះដកអានេះចេញមកកន្លែងនេះគឺ4នេះ4នេះគឺនេះឃើញកម្ពស់វា4នេះបាទ4បាទកម្ពស់វា4បន្តមកនេះ7នេះឃើញ7ហ្នឹងមានន័យថាតតឹង4បដោយ7អញ្ចឹងយើងគុណអានេះមកបាទហើយយើងដកវាមកណាបាទអញ្ចឹងឥឡូវ6គុណ12វាបាន72ហើយ4គុណនឹង7វាបាន28អញ្ចឹង72ដល់28ចម្លើយស្មើនឹង44 decimet ការ៉េបាទអញ្ចឹងទីកន្លានេះទីកន្លាបាតគេហ្នឹងណាឥឡូវនេះយើងអាចរកទីកន្លាសរុបបានហើយទីកន្លាសរុបហ្នឹងគឺស្មើនឹង44 គុណ2មានន័យថា2ផ្ទៃកន្លាបាតនេះផ្ទៃកន្លាបាតគុណ2ហើយទៅបូកនឹងផ្ទៃកន្លាខាងនេះផ្ទៃកន្លាខាងបាទអញ្ចឹងយើងបូកវាបញ្ចូលគ្នាមកពេលយើងគុណហើយណាបាទអញ្ចឹងចម្លើយគឺស្មើនឹង376 decimet ការ៉េបាទ376 decimet ការ៉េអូខេអញ្ចឹងអរគុណច្រើននៅក្នុងលំហាត់ទី1រូប D បាទមានតែប៉ុណ្្នឹងទេយើងអញ្ចឹងយើងជួបគ្នានៅរូប E បន្តទៀតណា